នៅទីបំផុតអញ្ញាធិកយនិងនីវីលបាតនៃប្រទេសតូគីបានសម្រេចខាត់ឬក៏រົບអស់នីវីផ្ទុបតំនឹងដល់ថ្មមួយរបស់រុស្ស៊ីដែលត្រូវបានអ៊ុយក្រែនចោទថានីវីនោះលួចផលិតផលក្របធនជាតិនិងស្រូវស្រាលីរបស់អ៊ុយក្រែនដឹកទៅកាន់អាហ្វ្រិកឯកអរតទូតនៃប្រទេសអ៊ុយក្រែនប្រចាំប្រទេសតូគីបានបញ្ជាក់ដូចនេះកាលពីថ្ងៃទី3កក្កដា ត <Siser> ្រូវបានបញ្ជាក់ថាអ៊ុយក្រែនបានដាក់ពាក្យប្តឹងទៅកាន់អញ្ញាតធទ وق ីទៅកាន់រដ្ឋាភិបាលទូគីឲ្យគាត់ឬក៏រုပ်អស់នីវៀស៊ីប៊ីកសូលីដែលដាល់ទ ung ជាតិរុស្ស៊ីឲ្យផ្ទុកតំណែងនៅលើនីវៀនោះជាផលិតផលរបស់ប្រតិអ៊ុយក្រែននេះបើតាមការបញ្ជាក់ដោយទីភ្នាក់ងារសាព័ត៌មានរොយទ័រដែលបានស្រង់សម្ដីនឹងទទួលបានឯកសារពី ಮಂತ್ರಿ អញ្ញាតធគយរបស់ប្រទេសទូគីនិងនីវីលម្បាត់ឆ្មាំច្បាប់របស់ប្រទេសនេះកាបិសាប់រ៉ាមុនក្រសួងការបរទេសអ៊ុយក្រែនតាមរយៈមន្ត្រីម្នាក់របស់ក្រសួងនេះបានច្រង់ប្រពភព័រមាន1ដែលទទួលបានពីអញ្ញាតធនេះដែលសម្គាល់ដោយបាននិយាយថានីវីលជីបិកសូលី7146បានផ្ទុកទំនាញ ប្រមាណជា4500តោននៅក្រតធនជាតិចេញពីកម្ពុញផែប៊ឺនីយ៉ាកនៃប្រតិកអ៊ុយក្រែនដែល ಮಂತ್ರಿ អ៊ុយក្រែនអាអាំងថាទំនេញនៅក្នុងនីវៀនេះជារបស់អ៊ុយក្រែននៅក្នុងលិខិតរបស់ក្រសួងកាបរតិអ៊ុយក្រែន ចកថ្ងៃទី30ខែមិថុនាបញ្ជូនទៅក្រសួងយោធានៃប្រទេសទួរគីដែលនៅក្នុងនោះការិយាល័យរបស់អក្កយោរដ្ឋអាជ្ញាណនៃប្រទេសទួរគីបានបញ្ជាក់បន្ទាមដោយលិខិតដាច់ដោយឡែកមួយទៀតដោយបានបញ្ជាក់ថានីវីស៊ីប៊ីកសូលីដល់ទងជាតិរុស្ស៊ីនោះបានចោមកបដឹកទំនិញដឹកផលិតផលរបស់ប្រទេសអ៊ុយក្រែន ដូចជាក្របធនយាជាតិជាដើមស្រឹងស្រល័យជាដើមចែងពីកំពង់ផែបឺតឌីយ៉ាកហើយសម្ដៅទៅកាន់កំពង់ផែការ៉ាស៊ូដែលនៅក្នុងនោះនីវីនេះបន្ថែមទំងន់ទំនិញរហូតដល់7000តោនហើយនោះដែលនៅកំពង់ផែបឺតឌីយ៉ាកវាផ្ទុកទំនិញបាន4500តោនទៅហើយនោះផលិតផលទាំងអស់នោះសតតែជា របស់ប្រទ <choices> េស <dialect> អ <impossible> <habitude> ៊ុយក្រែនទាំងអស់គឺរុស្ស៊ីលួចយកទៅដោយសារតែតំបន់មួយចំនួនកងទ័ពរុស្ស៊ីរឹបអូសបានពីកងទ័ពអ៊ុយក្រែនតាមការបញ្ជាក់នៅលើ Twitter គឺមន្ត្រីកយបានចាប់និងឃាត់នីវៀននោះទៅហើយគឺនីវៀស៊ីបេកសូលីដែលដាក់តង្គជាតិរុស្ស៊ីមានន័យថាវាជានីវៀរបស់រុស្ស៊ីហើយលើនេះនីវៀនេះត្រូវបានឃាត់នៅពេលវាចូលមកដល់កំពង់ផែនៃប្រទេសតូគី នៅកម្ពុជាខារ៉ាซ៊ូសអាញាធិររបស់អ៊ុយក្រែននិងមន្ត្រីក្រសួងកាបរតិអ៊ុយក្រែនរួមទាំងមន្ត្រីស្ថានទូតអ៊ុយក្រែនប្រចាំនៅប្រទេសតូគីទីមទីឲ្យតូគីរုပ်អស់ទំនេញទាំងអស់នោះទុកហើយគាត់នីវៀនោះទៀតផងការិយាល័យអគ្គរដ្ឋអាញានៃប្រតិអ៊ុយក្រែនបានស្នើឲ្យតូគីអនុវត្តបានក្នុងការត្រួតពិនិត្យឈុំសម្បត្តិរបស់ខ្លួន ហើយតាមដាននឹងតាមចាប់បိုက်បាននៅនីវៀតទាំងឡាយណាដែលផ្ដាល់បរមានពីអាញាធុយអ៊ុយក្រែនព្រោះនីវៀតដែលដឹកជញ្ញពីកំពង់ផែនៅប្រទេសអ៊ុយក្រែនដូចជាកំពង់ផែអូឌីសាជាដើម subset តំណែងនៅលើនីវៀតជារបស់អ៊ុយក្រែនទាំងអស់គឺมันແມ່ນរបស់រុស្ស៊ីនោះទី អញ្ញាធិទូគីបានបញ្ជាក់ថាខ្លួនគេបន្តជាបានខាត់នីវេនូមែនហើយកំពុងតែឆែកឆេរទំនិញទាំងនោះដើម្បីផ្ទៀងផ្ទាត់ថាតើវាពិតជាទំនិញរបស់ប្រទេសអ៊ុយក្រែនឬក៏ដោយម្លេះហើយដើម្បីធ្វើការផ្ទៀងផ្ទាត់ជាមួយនឹងអញ្ញាធិគយរបស់ទូគីផងជាមួយនឹងមន្ត្រីស្ថានទូតនៃប្រទេសអ៊ុយក្រែនដែលប្រចាំនៅប្រទេសទូគីផងដែរអ្នករាយការណ៍ព័ត៌មានអល់ទីប្រា ਗੇ សាព័ត៌មានរយទ័រជොបផ្សាយថា NBSBC Soli បានបោះយុទ្ធការចតរបស់ខ្លួននៅខាងក្រៅកំពង់ផែ Karazou នៃប្រទេសទូគីកាលពីថ្ងៃអាទិត្យអាការតូតនៃប្រទេសអ៊ុយក្រែន Vazil Budner បានបញ្ជាក់តាមទន្ទ្រទោះនៃប្រទេសអ៊ុយក្រែនដោយបានអឲ្យដឹងថាយើងកំពុងតាមបើកប្រនបត្តិការនិងសហការយ៉ាងពេញទំហឹងជាមួយនឹងអាជ្ញាធរកូទុគី ដើម្បីពិនិត្យមើលតំណែងទាំង lain នៅលើនីវៀនោះថាតើវាមានតំណែងរបស់ប្រតិអ៊ុយក្រែនដៃត្រូវបានលួចដឹកទៅតាមនីវៀនោះទំហំបណ្ណາດដែរឬទីហើយគោលដៅនៃនីវៀនោះគឺទៅទៅគីនិងទៅទីបអាហ្វ្រិកឬក៏ដូចរិចអាការទូតរុស្ស៊ីបានបញ្ជាក់ទៀតថានីវៀរបស់រុស្ស៊ីនេះកំពុងត្រូវបានខាត់ខ្លួននៅលើផ្ទៃទឹកនៃប្រទេសទូគីហើយនៅពេលនេះ តែយ៉ាងណារដ្ឋវិបាលរុស្ស៊ីបានច្រានចោលព្រិមៗដែលថានីវីនេះបានបំពាក់ទំនេងប្រតិអ៊ុយក្រែនដែលចាត់ទុកថាការចោតរបស់ប្រតិអ៊ុយក្រែនថានីវីនេះបំពាក់ទំនេងរបស់អ៊ុយក្រែនមានក្របខណ្ឌជាជាតិនិងសេរីស្រឡ័យជាដាមនោះគឺជារឿងបំប៉ោងបំផ្លាញឈ្មោះរុស្ស៊ីតែប៉ុណ្ណោះទី តែជំគុននេះមន្ត្រីក្រសួងកាបរតិអ៊ុយក្រែននៅតែបញ្ជាក់ថាក្នុងទំងន់ទំនិញ7000តោននោះគឺពិតណាស់ទំងន់4500តោនវាជាក្របខណ្ឌធននិជាតិនិងស្រូវស្រាលីរបស់ប្រទេសអ៊ុយក្រែនដែលនេះមកដឹកចេញពីកំពង់ផែមឺនីយ៉ាកជាកំពង់ផែស្ថិតនៅខាងត្បូងប្រទេសអ៊ុយក្រែនកันកាប់ដោយកងទ័ពរុស្ស៊ី បើតាមទីភ្នាក់ងារសារព័ត៌មាន Reuters បាននឹងថានិវេរបាតនឹងកយសមុទ្ររបស់ប្រទេសអង់គ្លេសទីជាអ្នកផ្ដាល់បច្ចេកវិជ្ជានៃការចាប់សញ្ញាឋាននិវេរដែលផ្ទុកគ្រាប់ធុនយាជិត7000តោនដល់ទងជាតិរបស់រុស្ស៊ីនោះបានបោកចាញ់ពីកំពង់ផែបឺឌីយ៉ាករបស់ប្រទេសអ៊ុយក្រែនហើយប្រភពការកៅរបស់អង់គ្លេសបានដឹងថានៅលើនិវេរនោះវាសិតជាទំនាញរបស់អ៊ុយក្រែន នេះជាលើកដំបូងហើយចាប់តាំងពីសង្គ្រាមថ្ងៃ24កុម្ភៈមកនោះដែលរុស្ស៊ីលើកតបឆ្លៀនពៀនអ៊ុយក្រែនគឺជាការរឹបអូសនីវីដល់ធំមួយរបស់រុស្ស៊ីត្រូវគេចោទថាបានលួចផលិតផលកសិកម្មរបស់ប្រទេសអ៊ុយក្រែនដឹកយកទៅទីផ្សារនៅទ្វីបអាហ្វ្រិកហើយត្រូវបានចារកម្មនិងឈ្មំមសមត្ថរបស់អង់គ្លេសផ្ដល់ព័ត៌មានទៅឲ្យប្រទេសអ៊ុយក្រែនហើយអ៊ុយក្រែនតាមនយោបាយกระทรวงយោធា នគរស៊ូមការបរទេសបានបញ្ជូនលិខិតតវ៉ាភ្លាមៗដើម្បីឲ្យតូគីខាត់រកគោរពអោកនីវីដែលដាល់ទ ung ចិត្តរុស្ស៊ីនេះឲ្យបានដែលនីវីនេះកំពុងឋិតលើកំពងផែនៃប្រទេសតូគីដើម្បីទម្លាក់ទំនាញនិងផ្ទុកទំនាញថែមទៀតនៅទីនោះ តែសមជាវថាតូគីជាប្រទេសមួយនៃសមាជិក NATO 30ប្រទេសតូគីបើទោះជាចូលរួមដាក់តន្ត្រក am ទៅលើប្រទេសរុស្ស៊ីក៏ដោយក៏ស្ថិតក្នុងស្ថានភាពមួយมันរងមមដោយប្រទេសសមាជិកផ្សេងៗទៀតនោះទីតូគីនៅតែមានតំណែងតំណែងសហប្រនបត្តិការនៅលើតុទេជាមួយនឹងរដ្ឋធម្មបាលទីក្រុងអ៊ូស្គូព្រោះប្រធានដំណែងតូគី Recep Erdogan និងលោកពូទីនគឺជាមិត្តភក្តិនឹងគ្នា ប៉ុន្តែជាមួយគ្នានេះការដេតទូគីយល់ព្រមខាត់ឬគោរពអោសនីវិតរបស់រុស្ស៊ីនេះពេលមកដាល់សមិទ្ធរបស់ខ្លួនហើយចូលមកកម្ពុងផែរបស់ទូគីដើម្បីផ្ទេរតំណែងនិងទុកតំណែងថែម Tiếp ទៅកាន់ទិសដើមផ្សេងៗទៀតនោះគឺជារឿងភញាក់ផ្អើមួយដែលប្រធានាធិបតីអេរូកានជាមិត្តភក្តិរបស់រុស្ស៊ី បញ្ហាវិធានការចូលរួមជាមួយនឹងពួកប្រចាំប្រទេសក្នុងការរឹបអូសនឹងខតនាវារបស់រុស្ស៊ីមួយគ្រឿងដល់ធំនេះរុស្ស៊ីមិនតวนមានប្រតិកម្មធន់ធ្ងរចំពោះតូគីនៅឡៅនោះទេក្រន្តែហាងថាតំណែងនៅលើនាវានោះជាតំណែងរបស់រុស្ស៊ីទាំងអស់គឺពុំមែនជាតំណែងរបស់ប្រទេសអ៊ុយក្រែននោះទេអញ្ញាធម ក៏យូក្រែនហាងថាតំណែង4500តោននៅក្នុងនីវៀនោះគឺជាផលិតផលកសិកម្មរបស់យូក្រែនរដ្ឋាភិបាលរបស់លោក Volodymyr Zelensky <Sanly> តែងតែចោតកងទ័ពរុស្ស៊ីដែលថាឲ្យតែបានចូលកាន់កាប់ទីតាំងណាមួយនៅលើដីណីនៃប្រទេសយូក្រែនគឺកងទ័ពរុស្ស៊ីតែងតែលួចប្លន់ទ្រព្យសម្បត្តិរបស់ប្រជាជនយូក្រែន ដ <Gã> ើម្បីទទួលបានព <together> <truth anywhere> e ័ត៌មានទាន់ហេតុការណ៍ព្រឹត្តិការណ៍សំខាន់ៗបទវិភាគគំនិតគំលឹះប្រមទាំងប្រវត្តិសាស្ត្រសកលសូមចូល subscribe channel YouTube ព្រឹត្តិការណ៍ប្រចាំថ្ងៃ7 info